ខ្លាចមែនណាខ្លាចលក់អត់ដាច់ខ្លាចបងប្អូនអត់ទិញនឹងហ្មងនិយាយតាមត្រង់ដោយសារតែប្រភេទផលិតផលផ្សេងៗនៅលើទីផ្សាររាល់ថ្ងៃនេះគឺសម្បូរបែបហើយតម្លៃរបស់គេធូរធូរថ្លៃទេដល់ទៅពេលមកដល់ Bright Up នេះចង់មិនចង់បងប្អូននឹងរៀងសានតម្លៃតិចហើយប៉ុន្តែអីដែលបងប្អូនអាចនឹងស្រឡះចិត្តបងប្អូនត្រឡប់ទៅគិតសាថ្មីវិញសួរថាធ្វើម៉េចដើម្បីបានផលិតផលដែលល្អប្រើទៅបានផលពិតពិតហើយមានសុវត្ថិភាពទៅដល់ស្បែកមុខរបស់យើងពីព្រោះថាស្បែកមុខខុសពីស្បែកខ្លួនរបស់យើងនៅពេលដែលយើងប្រើផលិតផលដែលខុសគឺហានិភ័យខ្ពស់ខ្លាំងមែនទែនសម្រាប់ Bright Up នេះគឺឆ្លងកាត់ការពិសោធន៍ត្រឹមត្រូវពី labo ស្បែកចាវិភាគទៅដោយអ្នកឯកទេសស្បែកត្រឹមត្រូវពីប្រទេសជប៉ុនអញ្ចឹងពេលដែលបងប្អូនប្រើទៅផលិតផលដែលល្អនេះគេផលិតចេញពីអីគេខ្លះមានរូបមន្តពិសេសផងផលិតពី ingredient ដែលមានតម្លៃថ្លៃថ្លៃផងចាអញ្ចឹងធ្វើឲ្យ Bright Up របស់យើងអាចនឹងបងប្អូនធ្វើការប្រៀបធៀបជាមួយនឹងផលិតផលផ្សេងផ្សេងរៀងលើគេបន្តិចប៉ុន្តែបើបងប្អូនយកមកចែកវិញមួយឈុតនេះប្រើអត់ក្រោមមួយខែទេបងប្អូនចន្លោះពីមួយខែទៅមួយខែកន្លះអញ្ចឹងបងប្អូនសាកយកតម្លៃ Bright Up មួយឈុតនេះយកទៅចែក45ថ្ងៃឃើញហើយការចំណាយរបស់បងប្អូនស្មើនឹងតម្លៃកាហ្វេបងប្អូនញ៉ាំមួយថ្ងៃមួយថ្ងៃនឹងឯងចាអញ្ចឹងអត់ច្រើនទេនៅពេលដែលយើងចង់បានសម្រស់របស់យើងក្មេងជាងវ័យប្រើដោយសុវត្ថិភាពហើយសម្រាប់អតិថិជនរបស់យើងដែលបានប្រើឈុត Bright Up នេះគឺស្មើនឹងបងប្អូនជ្រើសរើសផលិតផលដូចដែលផលិតផលល្បីៗនៅតាមបណ្ដាប្រទេសធំៗចឹងខ្ញុំហ៊ាននិយាយចឹងចឹងបងប្អូននៅពេលដែលបងប្អូនមានស្បែកស្អាតខ្លាំងស្នាមជាំស្នាមអាចរុយស្ងួតខ្លាំងប្រើអីក៏មិនត្រូវបងប្អូនមកប្រើជាមួយនឹង Bright Up មិនថាបញ្ហាស្បែកបងប្អូនទាំងអស់គ្នាកើតឡើងពីបញ្ហាអីទេធ្លាប់ប្រើផលិតផលរបស់គេខុសឬក៏អីទេចាក៏ Bright Up របស់យើងអាចជួយស្បែកមុខបងប្អូនឲ្យប្រសើរឡើងតិចម្ដងតិចម្ដងរហូតដល់ពេលមួយបងប្អូនគិតថាអូការចំណាយមួយ Bright Up នេះគឺជាការចំណាយដែលត្រឹមត្រូវបំផុតហើយតម្លៃរបស់ Bright Up គឺសមជាមួយនឹងគុណភាពគុណភាពវាស៊ីជាមួយនឹងតម្លៃនឹងឯងចាអញ្ចឹងបងប្អូនប្រើ Bright Up ជួយឲ្យស្បែកមុខបងប្អូនស្អាតក្មេងជាងវ័យតឹងហាប់ណែនអត់មានស្នាមចំស្នាមអីរួចទេការចំណាយរបស់បងប្អូនថ្ងៃនេះគឺស្អាតបានរយៈពេលយូរហើយប្រើបានដោយសុវត្ថិភាពទៀត។